ប្រែតាខ្នង back ប្រែតាខ្នង behind ប្រែតាពីក្រោយ before ប្រែតាមុន in front of ប្រែតាពីមុខសួស្តីបងប្អូនថ្ងៃនេះខ្ញុំយកពាក្យសុទ្ធតែម្ដងដែលយើងនឹងរៀនតើពាក្យទាំងអស់ហ្នឹងវាជាពាក្យអីហើយយើងនឹងសិក្សាអំពីក្រុមពាក្យទាំងអស់ហ្នឹងដើម្បីជាប្រយោជន៍ក្នុងការសិក្សាភាសាអង់គ្លេសរបស់យើងឲ្យមានភាពរីកចម្រើនដោយពាក្យ forward between behind ពាក្យទាំងអស់នេះយើងប្រែយ៉ាងដូចម្ដេចខ្លះហើយក្នុងកន្លឹះយ៉ាងម៉េចខ្លះតោះបងប្អូនមករៀនបាទអូខេទី1គឺពាក្យ about ប្រែថានៅពីលើ as I mentioned about ដូចខ្ញុំនិយាយពីខាងដើមពីខាងលើអញ្ចឹងណា over ប្រែទៅលើឧទាហរណ៍ថាខ្ញុំមកនៅនឹងជាង1ឆ្នាំហើយ I come to live in Phnom Penh for over 1 year ណាជាង1ឆ្នាំហើយណា after បន្ទាប់ពីណា after meeting you I will redecide it again ណា I will redecide again ក្រោយពីជួបប្រជុំមួយនេះខ្ញុំនឹងសម្រេចចិត្តឡើងវិញ past ប្រែថាកន្លងហួស 5 year past ឧបមាថា thank for having known you for 5 year past ណាអរគុណហើយដែលបានជួបស្គាល់គ្នារយៈពេល5ឆ្នាំកន្លងមកនេះបាទ back ប្រែថាខ្នង back ប្រែថាខ្នង behind ប្រែថាពីក្រោយ before ប្រែថាមុនin front of ប្រែថាពីមុខ so you can collect all these sentences to create the sentences in order to make you remember well the way how to use English and especially to improve your English speaking only make sentences can pick up the word and remember vocabulary very well because of making the sentences this is important ចឹងដើម្បីឲ្យប្រកែកចាំពាក្យបានយូរបងប្អូនត្រូវយកពាក្យទាំងអស់រៀនបំបែករៀនបង្កើតទៅជាប្រយោគបានធ្វើឲ្យការចាំពាក្យរបស់យើងអាចចាំបានយូរណា back ប្រែទៅខ្នង behind ពីក្រោយ before មុន in front of ពីមុខបាទ forward ប្រែថាទៅមុខណាបងប្អូន go forward ហ្នឹងដើរទៅមុខទៅបាទ between ប្រែថារវាង coordinate decrease the gray បាទ decrease the gray បាទពាក្យហ្នឹងអាន decrease the gray បាទ down ប្រែថាចុះក្រោម look down យើងប្រែថាមើលងាយណា east ខាងកើត far ឆ្ងាយ left ឆ្វេងណា left ប្រែថាឆ្វេងណា left ឆ្វេង far ឆ្ងាយ east ខាងកើត down ចុះក្រោមបាទមួយទៀត near ប្រែថាជិត north ប្រែថាខាងជើងright ខាងស្ដាំ south ខាងត្បូងណា near ជិត north ខាងជើង right ខាងស្ដាំ south ខាងត្បូងបាទមួយទៀត north east ណា north east ប្រែថាខាងជើងឈៀងខាងកើតបងប្អូនឃើញណាខាងជើងឈៀងខាងកើត north គឺមានន័យថាខាងជើង east ខាងកើតដល់ពេលពាក្យយើងមានន័យថាខាងជើងឈៀងខាងកើត north west ណា north west ប្រែថាខាងជើងឈៀងខាងលិចណា north west ខាងជើងឈៀងខាងលិច south east ប្រែថាខាងត្បូងឈៀងខាងកើត south west ប្រែថាខាងត្បូងឈៀងខាងលិចនឹងបងប្អូនសិតតែជាទិសមួយដែលបងប្អូនគួរតែចងចាំហើយគួរតែកត់ចំណាំទុកទៅណាបងប្អូនបាទមួយទៀត straight ahead ប្រែថាទៅមុខត្រង់ straight ahead ឬក៏ go ahead ប្រែទៅមុនឬក៏ទៅត្រង់ណា straight ahead ប្រែទៅមុខត្រង់ go ahead ទៅមុនឬក៏ទៅមុខអានឹងដូចគ្នាដែរ go ahead ទៅមុនឬក៏ទៅមុខណា go ahead let me go ahead សុំទៅមុនណាយើងនិយាយចឹងlet me go ahead ណាសុំទៅមុនហើយ because I have not mental I have a health problem ដោយសារខ្ញុំមានបញ្ហាសុខភាព so let me go ahead សុំទៅមុនហើយបាទចឹង go ahead ទៅមុនឬក៏ទៅមុខ under ប្រែថានៅពីក្រោយណាបងប្អូន under ប្រែថានៅពីក្រោយ up ប្រែថាឡើងលើណាបងប្អូនបាទ food ប្រែថាម្ហូបអាហារណា food ម្ហូបអាហារ can ប្រែថាកំប៉ុងថ្នាក់ពាក្យរបស់វាជា noun can ប្រែថាកំប៉ុង cup ប្រែថាពែងបងប្អូនស្គាល់ពែង cup of tea នោះទឹកតែមួយពែងអញ្ចឹង fork
fork ប្រែថាសមសម្រាប់យើងញ៉ាំបាយណាបងប្អូនបាទអញ្ចឹង food ម្ហូបអាហារ can ប្រែថាកំប៉ុង cup ប្រែថាពែង fork ប្រែថាសមបាទមួយទៀត knife ប្រែថាកំបិតពាក្យហ្នឹងអត់មែនអានខ្នៃណាបងប្អូន knife កំបិត plate ប្រែថាចានសំប៉ែតណាបងប្អូន plate ចានសំប៉ែត spoon ប្រែថាស្លាបព្រា beans ប្រែថាសណ្ដែកបងប្អូនបាទមួយទៀត beer ហ្នឹងគឺស្រាបៀរនឹងឯង bread នំប៉័ង butter ប្រែថា beurre coffee ហ្នឹងគឺកាហ្វេបាទបងប្អូនចាណា B ស្រាបៀរ bread នំប៉័ង butter beurre coffee ប្រែថាកាហ្វេ fish ប្រែថាត្រីបងប្អូន fish ប្រែថាត្រី flour ប្រែថាម្សៅណាបងប្អូនបងមួយទៀត floor ប្រែថាជាន់អានេះប្រែថាម្សៅ fruit ហ្នឹងប្រែថាផ្លែឈើ meat ហ្នឹងប្រែថាសាច់ណា meat ប្រែថាសាច់បាទមួយទៀតគឺ milk ហ្នឹងគឺទឹកដោះគោណា milk ទឹកដោះគោ oil ប្រែថាប្រេង potato ប្រែថាដំឡូងណាបងប្អូន potato ដំឡូង rice ប្រែថាអង្ករឬក៏បាយណា milk ទឹកដោះគោ oil ប្រេង potato ដំឡូង rice អង្ករឬក៏បាយបាទមួយទៀត salt ប្រែថាអំបិលបើប្រៃយើងដាក់ថ្នាក់ពាក្យវាជាគុណនាម salty ប្រៃណា soup ប្រែថាស៊ុប sugar ប្រែថាស្ករ tea ប្រែថាតែណា salt អំបិល soup ស៊ុប sugar ស្ករ tea តែតោះណាបងប្អូនបាទ tea តែបាទ vegetable ណា vegetable ប្រែថាបន្លែ vegetable បន្លែ water ប្រែថាទឹក wine ប្រែថាស្រាទំពាំងបាយជូរណា wine ស្រាទំពាំងបាយជូរ drink ភេសជ្ជៈណា drink ភេសជ្ជៈណាអញ្ចឹង vegetable បន្លែ water ទឹក wine ស្រាទំពាំងបាយជូរ drink ភេសជ្ជៈបាទបន្តមកទៀតបងប្អូនបាទ eat នឹងប្រែថាហូប profit ប្រាក់ចំណេញណា profit ប្រាក់ចំណេញ growth ប្រែថាភាពរីកចម្រើន invest ប្រែថាវិនិយោគណា invest វិនិយោគ eat ហូប profit ប្រាក់ចំណេញ growth ភាពរីកចម្រើន invest វិនិយោគបាទបន្តមកទៀត dream បងប្អូនបាទ dream នឹងប្រែថាក្តីស្រមៃ ambition ណា ambition ប្រែថាមហិច្ឆតាអ្វីដែលយើងប៉ងធំប្រាថ្នាធំណា ambition ប្រែថាមហិច្ឆតា hope ប្រែថាក្តីសង្ឃឹមណាបងប្អូន hope ក្តីសង្ឃឹម honest នឹងប្រែថាស្មោះត្រង់ណា dream ក្តីស្រមៃ ambition មហិច្ឆតា hope ក្តីសង្ឃឹម honest ប្រែថាស្មោះត្រង់បាទមួយទៀតពាក្យ work hard ប្រែថាប្រឹងប្រែងធ្វើការណា work hard ប្រឹងប្រែងធ្វើការ commitment ប្រែថាការបដិញ្ញាចិត្ត flexible ប្រែថាដែលអាចបត់បែនមេថាមនុស្សដែលបត់បែន be flexible មនុស្សដែលប្រកែបត់បែនអូខេប្រើពាក្យ flexible ដែលអាចបត់បែន leadership ណា leadership ប្រែថាភាពជាអ្នកដឹកនាំណា leadership ភាពជាអ្នកដឹកនាំ flexible ដែលអាចបត់បែន commitment ការបដិញ្ញាចិត្ត work hard ប្រែថាប្រឹងប្រែងធ្វើការអញ្ចឹងសង្ឃឹមថាបងប្អូនចេះពាក្យទាំងអស់នេះមួយទៀត communication ណាពាក្យហ្នឹង communication ប្រែថាទំនាក់ទំនង communication ទំនាក់ទំនង self development ណា self development ប្រែថាអភិវឌ្ឍខ្លួន go shopping ទៅផ្សារ advertising ណា advertising ការផ្សព្វផ្សាយ advertising ការផ្សព្វផ្សាយបាទ help me ណា help me ប្រែថាជួយខ្ញុំផង bus stop ប្រែថាចំណតរថយន្តក្រុងណា bus stop ចំណតរថយន្តក្រុង car station ណា car station ប្រែស្ថានីយ៍ប្រេងឥន្ធនៈ guest house ប្រែថាផ្ទះសំណាក់ guest house ផ្ទះសំណាក់បាទ
hotel hotel ហ្នឹងគឺសន្តាគារ restaurant restaurant ហ្នឹងប្រែថាភោជនីយដ្ឋាន meal meal ប្រែថាអាហារ money money ហ្នឹងប្រែថាលុយណាបងប្អូនអញ្ចឹង hotel សន្តាគារ restaurant ភោជនីយដ្ឋាន meal អាហារ money ប្រែថាលុយបាទមួយទៀតគឺពាក្យ bank bank ប្រែថាធនាគារខ្ញុំមិនសេធនាគារអត់ត្រូវណាបងប្អូនសេធនាគារធនាគារណា I'm hungry ខ្ញុំឃ្លាន thanks a lot អរគុណច្រើន thanks a lot អរគុណច្រើន I'm sorry ខ្ញុំសុំទោសណា I'm sorry ខ្ញុំសុំទោស thanks a lot អរគុណច្រើន I'm hungry ខ្ញុំឃ្លាន bank ធនាគារបាទ drink water ណាផឹកទឹក drink water ផឹកទឹក go sleeping ចូលគេង go sleeping ចូលគេង take a nap ប្រែថាគេងសម្រាក go bathroom ណា go bathroom ទៅបន្ទប់ទឹក go bathroom ទៅបន្ទប់ទឹកដូច្នេះ clear ឬក៏ពាក្យទាំង100ពាក្យហ្នឹងសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅមេរៀនភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ